ឆ្ងល់ ទេ តើ ហេតុ អ្វី បាន ជា Wasabi មាន តម្លៃ ថ្លៃ? Wasabi គឺ ជា រុក្ខ ជាតិ មាន ដើម កំណើត ពី ប្រទេស ជប៉ុន ប៉ុន្តែ សព្វ ថ្ងៃ នេះ ត្រូវ បាន គេ ដាំ ដុះ នៅ តំបន់ មួយ ចំនួន នៅ លើ ពិភព លោក រួម មាន ប្រទេស Nova Zealand និង កោះ Taiwan ប្រទេស ចិន ជា ដើម ដើម្បី យក មើល មក ផ្សំ ជា គ្រឿង ទេស ពិសេស ដែល មាន ក្លិន ឈ្ងុយ និង ហឹរ ខ្លាំង ដាក់ ជាមួយ នឹង ទឹក ជ្រលក់ ឬ ម្ហូប ជា ដើម ជាទូទៅ Wasabi គឺ ជា គ្រឿង ផ្សំ ពិសេស មិន អាច ខ្វះ បាន ជាមួយ នឹង មុខ ម្ហូប ជប៉ុន Sushi ជា អាហារ ដ៏ ពេញ និយម នៅ ក្នុង ពិភព លោក ដើម្បី បង្កើន រសជាតិ ម្ហូប នេះ ឲ្យ កាន់ តែ ឆ្ងាញ់ ពិសា អ្វី ដែល ពិសេស ចំពោះ រុក្ខ ជាតិ នេះ គឺ អាច ការពារ ជំងឺ បេះដូង មហារីក និង ជំងឺ ពុក ឆ្អឹង បាន ទៀត ផង Wasabi ស្រស់ មាន តម្លៃ $250 អាមេរិក នៅ ក្នុង 1 គីឡូក្រាម យោង តាម ការ ចុះ ផ្សាយ របស់ Business Insider ដែល តម្លៃ នេះ គឺ នៅ ទី ផ្សារ សហភាព អឺរ៉ុប ចំណែក ឯ តម្លៃ នៅ ប្រទេស ដើម កំណើត Wasabi នេះ មាន តម្លៃ ថ្លៃ តែ $160 អាមេរិក ក្នុង 1 គីឡូក្រាម តែ ប៉ុណ្ណោះ ដឹង ទេ មូល ហេតុ អ្វី បាន ជា រុក្ខ ជាតិ នេះ មាន តម្លៃ ថ្លៃ នៅ លើ ទី ផ្សារ ខ្ពស់ យ៉ាង នេះ Wasabi គឺ ជា រុក្ខ ជាតិ បៃតង ទុំ យ៉ាង ដែល ដុះ លូត លាស់ នៅ ក្នុង គ្រួសារ រុក្ខ ជាតិ Brassica ការ ពិត ទៅ Wasabi គឺ ជា រុក្ខ ជាតិ មើម ដូច ជា រំដេង ខ្ញី រមៀត ឬ ឆៃ ថៅ អញ្ចឹង ប៉ុន្តែ អ្វី ដែល ខុស គ្នា គឺ តម្លៃ វា ថ្លៃ ជាង រុក្ខ ជាតិ ទាំង នេះ រហូត ដល់ ទៅ 25 ដង ឯណោះ មូល ហេតុ ដែល Wasabi ថ្លៃ ដល់ម្លឹង គឺ ដោយ សារ តែ ដំណើរ ការ នៃ ការ ដាំ ដុះ រុក្ខ ជាតិ នេះ Wasabi ត្រូវ បាន គេ ចាត់ ទុក ថា ជា រុក្ខ ជាតិ ដែល លំបាក ដាំ បំផុត នៅ លើ ភព ផែន ដី នេះ ទី កន្លែង អាច ដាំ ដុះ Wasabi បាន ល្អ និង ផ្ដល់ រស ជាតិ ឆ្ងល់ និង ហឹរ ឆ្ងាញ់ គឺ មាន តែ នៅ ប្រទេស ជប៉ុន មួយ គត់ គឺ នៅ តាម បណ្ដោយ ភ្នំ ប្រទេស ជប៉ុន ដែល បាន ផ្ដល់ អាកាស ធាតុ ជាក់លាក់ បំផុត ក្នុង ដំណើរ ការ លូត លាស់ របស់ រុក្ខ ជាតិ នេះ ទន្ទឹម នេះ រុក្ខ ជាតិ នេះ ត្រូវ ការ ផ្គត់ ផ្គង់ ទឹក តំបន់ មាន ម្លប់ និង ដី មាន ថ្ម ឬ គ្រួស ហើយ ត្រូវ ការ សីតុណ្ហភាព ចន្លោះ ពី 8 ទៅ 20 អង្សា សេ ពេញ មួយ ឆ្នាំ ទើប អាច ដាំ ដុះ រុក្ខ ជាតិ នេះ បាន ផល ព្រោះ ថា បើ រុក្ខ ជាតិ នេះ កាល ណា មាន សំណើម ច្រើន ឬ ជាតិ រ៉ែ ច្រើន វា នឹង នាំ ឲ្យ មាន បញ្ហា ដល់ ឫស ហើយ អ្វី ដែល លំបាក ជាង នេះ ទៅ ទៀត នោះ គឺ Wasabi ងាយ បំផ្លាញ ដោយ សត្វល្អិត និង ជំងឺ ខ្លាំងណាស់